សម្រាប់ឥឡូវខ្ញុំនិយាយពីត្បូង5ធាតុសិនបងប្អូនខ្លះក៏អត់យល់អត្ថប្រយោជន៍ពីត្បូង5ធាតុដែរត្បូង5ធាតុនេះណាបងប្អូនណាត្បូងនេះយើងប្រើតាំងពីសម័យដូនតាយើងមកមកគាត់ថាដូនតាយើងគាត់ប្រើរបៀបត្បូងកែវមួយដូចគ្នាមិនចុះហើយណាបងប្អូនណាត្បូងប្រភេទកែវចាគឺប្រភេទបែបហ្នឹងអញ្ចឹងត្បូងប្រភេទនេះគឺជួយយើងបានច្រើនតាក់តងជាមួយនឹងពេលដែលយើងកេងអត់ស្ងប់ឬរិស័យយើងខ្សោយគេយកទៅដាក់នៅលើតុយើងគួយធ្វើការឬកន្លែងយើងគួយធ្វើការដើម្បីគុំធៀបយើងត្រឡប់មកវិញចាឬលើករិស័យរបស់យើងត្បិតថាវាបានរៀបតាមខែខែឆ្នាំកណ្ដាលក៏ប៉ុន្តែប៉ុន្តែភាពដំបូងវាអត់តូចតូចទេវាដូចកម្មយើងដែលនៅតូចតូចទេអញ្ចឹងធំធំហោចណាស់ក៏ប៉ុណ្ណេះដែរអញ្ចឹងកណ្ដាលយើងដាក់ឡើងលើតុយើងវាដូចស្រូបយកធៀបម្យ៉ាងដែលឆក់ឲ្យការគិតសតិបញ្ញារិស័យរបស់យើងដែលត្រូវតែលំនិតហ្នឹងវាចាប់បានអបសារមានបងប្អូនខ្លះក៏យកទៅដាក់ឡើងលើក្បាលតនេះទៀតចាមិនបាច់ដល់អ្នកខ្លះឲ្យខ្ញុំនឹងហ្មងខ្ញុំដាក់ឡើងលើក្បាលតនេះខ្ញុំហើយខ្ញុំដាក់មកចានកែវបងប្អូនចាំហ្នឹងគឺកែវឯងតែចានរបស់ចានគ្រោងបាយយើងទៅច្រើនចឹងខ្ញុំដាក់មកចាននឹងហើយខ្ញុំចាក់ទឹកចូលនឹងទៀតព្រោះដើម្បីឲ្យធាតុត្រជាក់វាចេញមកចាបងប្អូនឃើញហើយសំបីតែយើងដាក់ឈើកដោយដាក់អីកដោយពិសេសរូបប្រេះរូបអីបើកណាកន្លែងយើងអត់មានទឹកទេវាធ្វើឲ្យកន្លែងនេះស្ងួតមកវាស្ងួតអញ្ចឹងគេតម្រូវឲ្យមានទឹកខ្លះដើម្បីឲ្យវាជួយទៅបន្សាត់ខ្យល់នៅក្នុងហ្នឹងចាអញ្ចឹងបងប្អូនយើងសម្រាប់ត្បូង5ធាតុសុំយក5ធាតុកុំយក5000អញ្ចឹងចង់ជឿប្រសា20គុណសិរីស្រាលីម៉ៃអនុញ្ញាតទេប្រាព្រះអង្គតាមថែរក្សាអ្នកនៅកណ្ដាលក្នុងឆ្នាំរកាពីថ្ងៃទី1ដល់ថ្ងៃទី10ជួបលៀបការអ្វីខ្លះកន្លងសម្រាប់ជីវិតរបស់យើងអ្នកនៅកណ្ដាលឆ្នាំរកានៅថ្ងៃទី1សមត្ថភាពមនុស្សគឺនិយាយអំពីសមត្ថភាពគេអត់ទាន់និយាយអំពីធនធានអរញ្ញវធទេបើយើងមានសមត្ថភាពណាអ្នកយកប្រាក់ខែគេមកគេឲ្យនេះតែបើអ្នកគ្មានសមត្ថភាពណាតាម100ក្បាយពូជំនួសទៅគេគិតដែរគេស្ចឹងចាំឆ្កែមួយដាក់បាយវាស៊ីចាំទៀតហ៎គេមិនចាំមនុស្សដែលគ្មានសមត្ថភាពទេវាជារឿងប៉ាត់គ្រូក្រោយបើគ្រូនឹងមានសមត្ថភាពអូខេគេនៅគ្រប់គេនៅអត់តម្លៃតែបើអ្នកគ្មានសមត្ថភាពទៅនិយាយមួយគេបើគេមិនស្ដាប់ទៅមកដាក់មុខទុកថាសំណាងហ្នឹងមិនចឹងអញ្ចឹងសមត្ថភាពរបស់យើងនៅក្នុងពេលនេះអ្នកដែលកាន់ក្នុងឆ្នាំរកាឱកាសនៃការចេញរកការងារធ្វើឬក៏យើងវិលកង់ម៉ូតូអីនេះគឺយើងមានលៀបសំណាងចូលឬក៏មានអ្នកដំណើរពីផ្លូវឆ្ងាយនាំលិខិតការៈឬដំណឹងល្អអ្នកដែលចាញ់រោស៊ីខាងផ្នែកអាជីវកម្មខ្លួនឯងដូចជាអ្នកលក់ដូរភ្ញៀវភិជ្ជរគឺមកពីឆ្ងាយអ្នករោស៊ីកម្រិតណាក៏ដោយមិនថាកម្រិតមធ្យមតូចឬក៏ធំខ្នាតណាក៏ដោយអ្នកមានភាពស្មោះត្រង់អ្នកដែល100យើងថ្ងៃនេះឲ្យស្អែកមកទីតែបើសិនជាអ្នកគ្មានភាពស្មោះត្រង់ទេគេរងថ្ងៃហ្នឹងឲ្យស្អែកឡើងគេស្បាត់មួយជីវិតព្រោះមានន័យថាគេដឹងថាអាហ្នឹងរសជាតិអីហើយវាល្ងវិញជូរវាចត់វាផ្អែមគេភ្លុកគេដឹងហើយអាអ្នកដូតៃគេមិនតបភ្លុកគេគិតថារបស់ហ្នឹងផ្អែមរបស់ហ្នឹងឆ្ងាញ់ណាស់ពណ៌វាអញ្ចឹងគួរតែរសជាតិវាអែមដល់ភ្លុកទៅក៏ម្លេះខ្លះណាអញ្ចឹងដូចគ្នាជាមួយនឹងមនុស្សម្នាក់ម្នាក់ពិសេសឆ្នាំរកាយើងបានជួបនរណាដែលល្អចំពោះយើងហើយ
យើងស្គាល់អំពីចម្រៅចិត្តគេហើយថែរក្សាមិត្តភាពមួយហ្នឹងទៅអ្នកមានមិត្តភាពច្រើនណាមិនប្រកាសថាអ្នកមានក្តីសុខទេពេលខ្លះជាមិត្តភាពដែលរំខានមានរឿងអីក៏ខលមកនិយាយមានរឿងអីក៏ប្រាប់យើងគ្រប់រឿងណាវាទៅជារំខានតែពេលដែលអ្នកមានទទួលបានមិត្តភាពមួយដែលស្មោះត្រង់ចំពោះខ្លួនឯងយើងវាតែមួយនឹងគ្រប់គ្រាន់ហើយវាប្រៀបបានឲ្យយើងបានគេហៅថាពានរង្វាន់មួយដែលគ្មានអាចគេថាដែលមានតម្លៃមិនអាចកាត់ថ្លៃបានណាអ្នកដែលមិនទាន់បានជួបគូប្រការនៅថ្ងៃទី2មានឱកាសនឹងបានជួបគូអ្នកដែលមានដៃគូជីវិតហាច់បែកបាក់គ្នាមានឱកាសនឹងត្រូវរើគ្នាឡើងវិញមនោសញ្ចេតនាមួយចំនួនដែលមិនធ្លាប់សូវចូលចិត្តយើងឯងប្រការនៅថ្ងៃទី2មានអារម្មណ៍ថាផ្លែកម្នាក់នឹងដើរចូលមកនិយាយជាមួយយើងឬក៏ចែកចាយជាមួយយើងនៅថ្ងៃទី3អ្នកដែលកណ្ដាប់ក្នុងឆាមប្រការភាពនឿយហត់នឿយណាយវាជាការសាក់នៃជីវិតរបស់យើងឯងដែលលើកពីចាស់ពោថាបើយើងមិនដើរដល់ផ្លូវទាស់យើងក៏មិនជួបមនុស្សល្អដែរហើយយើងមិនស្គាល់ពីចិត្តរបស់មនុស្សដូចគ្នាហើយបើយើងមិនធ្លាក់ដល់បាត់យើងមិនដឹងថាខ្លួនឯងនឹងមានសមត្ថភាពកម្រិតណាទេជីវិតមនុស្សម្នាក់ម្នាក់វាមិនមែនអង្គុយរត់នៅលើផ្លូវកស៊ូទេវាតែងតែមានផ្លូវផុសខ្លះយើងជន់ផុសខ្លះអីខ្លះវាប្រឡាក់ជើងមួយទៀតមកប្រឡាក់ខ្លួនឯងវាជារឿងធម្មតាអញ្ចឹង24ម៉ោងផែនដីពិវលគ្រប់យ៉ាងទាំងអស់មានការប្រែប្រួលថ្ងៃនេះអាក្រក់ស្អែកក៏ល្អមួយម៉ោងនេះល្អមួយម៉ោងក្រោយវាអាចនឹងមិនល្អជឿជាក់លើខ្លួនឯងហើយហ៊ានប្រឈមមកវាថ្ងៃនេះរត់កិច្ចមិនប្រកាសថាស្អែកកិច្ចទៀតបានទេចាំទុកអ្នកខ្លះគេបដិសេធចំពោះក្តីស្រឡាញ់របស់យើងរកការនៅថ្ងៃទី3តែមិនប្រកាសថាអ្នកនឹងបដិសេធហើយមិនមានអ្នកផ្សេងស្រឡាញ់យើងទេផែនដីនេះធំហើយមិនចាំបាច់អ្នកនឹងស្រឡាញ់យើងម្នាក់នឹងទេព្រោះយើងរស់នៅក្នុងជីវិតរបស់យើងមិនចាំបាច់ផ្គាប់ចិត្តអ្នកណាទេបើគេគិតថាយើងក្រៃហើយគេគិតតទៀតទៅកុំឈឺចាក់មួយគេតែស្រឡាញ់មើលខ្លួនឯងថាយើងអត់ក្រក់ដូចគេនិយាយអត់នៅថ្ងៃទី4ប្រយ័ត្នចៃរកាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅសម័យងប់ស្គរអញ្ចឹងមនុស្សខ្លះចូលមកក្នុងជីវិតយើងលួងលោមដើម្បីបោកបញ្ឆោតជើងមនុស្សដែលបោកវិញបានគឺមនុស្សក្បែរខ្លួនជើងអ្វីដែលគួរដែលបារម្ភនៅក្នុងជីវិតរបស់យើងគឺខ្លួនឯងយើងកុំជឿគេងាយពេកមនុស្សកើតមកដំបូងបំផុតគឺចេះសើចនឹងយំហើយអញ្ចឹងយើងអាចនឹងឆ្លងកាត់អាពេលវេលាហ្នឹងអាចសោកទាំងហូរទឹកភ្នែកកំទុកចិត្តអ្នកណាទាំងអស់មិនថាក្តីប្រពន្ធឬសាច់ញាតិមនុស្សក្បែរខ្លួននេះជឿជាក់លើខ្លួនឯងហើយដោះស្រាយវាមកជំនាញម្ដងនៅថ្ងៃទី5អ្នកដែលកើតក្នុងឆ្នាំរកាមិនសមមិនធ្លាក់ថ្ងៃនេះឡើយការលុបដោរោសេមិត្តភាពអ្នកមិនដែលស្គាល់សោះ
ពេលខ្លះមនុស្សដែលមិនដែលស្គាល់យើងសោះមិនប្រកាសថាយើងអត់មានតម្លៃក្នុងភ្នែកគេទេគេអាចនឹងឲ្យឱកាសថ្មីដល់យើងអញ្ចឹងយើងចង់ប្រដាក់ទុនការរស់ស៊ីការតំណាក់តំណងណាមួយក៏ដោយជាមួយអ្នកផ្លូវចិត្តផ្លូវឆ្ងាយឬអ្នកថ្មីដែលយើងមិនដែលស្គាល់ក៏ដោយតំណាក់តំណងចាស់វាអត់បញ្ហាសម្រាប់ខ្លួនយើងទេយើងស្គាល់មនុស្សម្នាក់ណាក៏មានអីខាត់មកដែរមនុស្សដែលចូលមកស្គាល់មនុស្សម្នាក់ម្នាក់វាមាន3ទី1ស្គាល់ព្រោះតែប្រយោជន៍ទី2ស្គាល់ដើម្បីស្គាល់ទី3ស្គាល់ហើយដើម្បីរាប់អាននិងដើម្បីជួយចេះនិយាយស្គាល់តើមានអីខាត់បងបើអ្នកនោះស្គាល់ដើម្បីតែប្រយោជន៍យើងក៏ដឹងថាវាយ៉ាងម៉េចតែបើអ្នកនោះស្គាល់ដើម្បីតែរាប់អានឃើញមុខគ្នាអឺខ្ញុំបាយនៅអើខ្ញុំហើយហើយទៅធ្វើការមែនអឺទៅធ្វើការអឺបាយបាយចាតើវាមិនចឹងតែដល់អ្នកដែលស្គាល់ដើម្បីតែរកអាននិងជួយយើងហើយមានអីជួយទេហើយនិយាយមកវាមិនខុសអីនៅពេលដែលខ្ញុំលំបាកខ្ញុំបើខ្ញុំមិនស្គាល់អ្នកនោះច្បាស់អញ្ចឹងអ្នកខ្លះគាត់ចូលមកជួយយើងមានអីឲ្យខ្ញុំជួយណែថែរក្សាអ្នកនោះទៅព្រោះពេលខ្លះយើងមានលុយទៅជួលមនុស្សមិនប្រកាសថាអ្នកនោះស្មោះត្រង់មកយើងនៅថ្ងៃទី6អ្នកដែលកើតនៅក្នុងឆ្នាំរកាជួបលៀបសការៈលេលៀបដាក់តាធ្វើការឲ្យសវិសវិនោះមានតែគេរត់តុកក៏ដោយក្រៅអូខេក៏ដោយឬក៏រត់កង់3តាក់ស៊ីក៏ដោយមានឱកាសមានលៀបសការៈឬភ្ញៀវឲ្យថែមមនោចេតនាក៏ល្អប្រសើរបើយើងមានកូនមានចៅកូននឹងគឺធ្វើយើងសប្បាយចិត្តនៅក្នុងថ្ងៃហ្នឹងឬក៏កូននឹងនាំលៀបសការៈដល់យើងនៅថ្ងៃទី7នៅថ្ងៃទី7អ្នកដែលកើតក្នុងឆ្នាំរកាជួបរឿងក្តីក្តាំជួបបញ្ហាជួបរឿងរ៉ាវផ្សេងៗមិនថារឿងការងារការរស់ស៊ីមិត្តភាពឬផ្ទាល់ខ្លួនដោះស្រាយបានតែត្រូវរងមកផ្លូវចិត្តផ្លូវចិត្តវាជារឿងដែលសំខាន់បំផុតនៅលើមនុស្សម្នាក់ម្នាក់សំបីតែយើងធ្វើអីមួយក៏ដោយបើសិនជាយើងអត់មានកម្លាំងចិត្តពីខ្លួនឯងមកផ្ទះចាំតែគេលើកទឹកចិត្តយើងថ្ងៃណាដួលគឺដួលតាំងក្រែងតែមកតែបើយើងមានផ្លូវចិត្តមួយរឹងមាំណាទោះថ្ងៃណាដួលហើយគ្មានអ្នកជួយឲ្យកម្លាំងចិត្តយើងក៏យើងអត់ដួលរហូតដល់ទៅរើសគល់យើងរលត់ឡើងលើដែរយើងនៅចាក់រើសខ្លួនឯងបាទអ្នកដែលកើតនៅក្នុងឆ្នាំរកានៅថ្ងៃទី7នេះរីស័យល្អតែបងនិយាយពីមនោចេតនាវិញក៏ប្រឹងមាំពេកណាវាធ្វើយើងអាចកើបងប្អូនជាជឿមនោមកគោប្រឹក្សាជំនាញអ៊ីស្រាអែល
ខ្សែដៃរៀបតាំងខែឆ្នាំកណ្ដាលមួយខ្សែចាប់ពី12ដុល្លារកន្លងឡើងទៅថ្លឹងធៀបឲ្យបងប្អូនយើងតាមចង្កតិនិងសូរិយកតិខាងជុំកមូនមានយន់កាត់ឆងបងប្អូនបានគេពីបែបមិញហ៎ជាខ្សែដៃស្វែងមង្គលម៉ែតែប្រហែលដុល្លារឯងយកទៅផ្សងលេងលោតោបានជាង1លានដុល្លារនៅតេអូសាលីទីបានផ្ទះមួយពីរមិនសល់មិញមកជួបខ្ញុំតែងខ្សែដៃការ៉េតសុភមង្គលម្ដងច្បាស់ហ៎រាល់ feedback ដែលយកមកគឺ feedback ដែលប៉ិតប្រកបសំឡេងយ៉ាងប៉ិតប្រកបអត់មានទៅជួលអ្នកណាមកបានរាប់ពាន់រាប់ម៉ឺនសារដែលយកមកផុសនៅក្នុង page ខ្ញុំនឹងទេនៅថ្ងៃទី8បើយើងទៅបញ្ចូលការងារថ្មីអូខេការងារនឹងអត់បញ្ហាអីទេយើងប្រឹងវាហើយយើងកំពុងរៀនពីវាហើយបើកណ្ដាលយើងរៀនពីវាហើយມັນយកມັນឆាប់យើងធ្វើបានហើយលើកលែងតែយើងមិនចង់សិក្សាស្វែងយល់អំពីវាបានយើងមិនដឹងមិនអាចធ្វើកើតអញ្ចឹងអ្នកដែលកាត់ក្នុងចិត្តប្រការនៅថ្ងៃទី8រិស័យយើងល្អបើខ្សែបញ្ហាដំណឹកចិត្តឬក៏ការសិក្សាស្វែងយល់ពីមនុស្សតែខ្លួនជើងនឹងក៏អត់បញ្ហាសម្រាប់ខ្លួនយើងដែរនៅថ្ងៃទី9ស្រោចទឹកចាញ់កុំធ្វើកណាផ្លូវឆ្ងាយប្រយ័ត្នប្រយែងសុខភាពការងារការរស់ស៊ីមានឱកាសនឹងផ្លាត់និយាយអំពីការរស់ស៊ីមានន័យថាកុំដាក់ទុនធំពេកឬកុំប្រដាក់ទុនប្រេះផ្ដាសអាចនឹងផ្ញើលុយទៅតែផ្ញើបានណាឬក៏អ្នកដែលធ្វើការកុំនិយាយតាមអារម្មណ៍ថាអឺអូខេខ្ញុំចង់ជួបហើយខ្ញុំដាក់ពីរីសាញ់ញ៉ែឯងក៏ដូចម៉េចមេខ្ញុំមិនសញ៉ែព្រោះមេមិនដែលក្រុមពងតែអ្នកហ៊ានយកទៅជប់ឯងគេមិនហ៊ានផ្អាកដំណើរយើងបើអ្នកគ្មានអារម្មណ៍នឹងចង់ធ្វើការឲ្យខ្ញុំផងតែអ្នកអាចរកប្រផលកម្រៃឲ្យកន្លែងខ្ញុំបាច់មិនសញ៉ែព្រមហើយចេញហើយក៏មិនគិតថាស្រួលការងារធ្វើវាមិនស្រួលដូចខ្ញុំគិតទេចាប់យ៉ៃរកការនឹងថ្ងៃទី10មនុស្សដែលយើងទុកចិត្តជាមនុស្សដែលធ្វើឲ្យយើងមានគ្រោះថ្នាក់បំផុតមិនថាកូនយើងក៏ដោយសាច់ញាតិយើងក៏ដោយប្តីយើងក៏ដោយប្រពន្ធយើងក៏ដោយប្រឡំប្រឡំយើងសាហាវយើងលោកដូររស់ស៊ីក៏មានអ្នកភៀវនឹងឬកូនចៅយើងប្រឡំយើងនេះនៅកន្លែងលោកដូនយើងឆ្លើយនឹងគាត់ថាអូខេថ្ងៃហ្នឹងខ្ញុំមើលអត់ល្អណាស់តែមិនប្រកបទេបើអ្នកចង់លួចយើងណាមកកន្លែងនេះក៏គេលួចបានដែរបាត់ផៃបានបញ្ជាក់ថាប្រកាសយ៉ាងនេះហត់តិចប៉ុន្តែលទ្ធផលដែលបានមកគឺវាអាចមានឱកាសល្អនៅក្នុងក្រុមគ្រួសារយើងឬក៏មនុស្សក្បែរខ្លួនយើងណានេះអមលបងអីជាមួយយើងអញ្ចឹងគេក៏យើងមានចំណេះអស់ក៏គេអូខេគេ support យើងគេជួយចិត្តយើងអញ្ចឹងទៅជូនពរឲ្យអ្នកដែលកាត់ឆ្នាំប្រកាសមួយវោកហេះទាំងអស់គ្នាចា៎